នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទសេកបណ្ឌិតសូមជម្រាបសួរអស់លោកអ្នកកញ្ញាប្រិយមិត្តអ្នកស្ដាប់ទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃច័ន្ទ10កើតខែមិថុនាឆ្នាំ2017ដែលត្រូវនឹងថ្ងៃទី6ខែកុម្ភៈគ្រិស្តសករាជ2017បាទជាដំបូងនេះសូមអញ្ជើញអស់លោកអ្នកស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាការដូចតទៅ អ្នកច្បាប់យល់ថារដ្ឋាភិបាលគួរតែស្រាវជ្រាវវាថតនិងអ្នកបញ្ចេញសម្លេងសន្ទនាតាមទូរស័ព្ទអ្នកវិភាគថាកម្ពុជាត្រូវពង្រឹងការគោរពសិទ្ធិមនុស្សប្រសើរជាងគាំទ្រចិនកូចបោត្រៀមលក្ខណៈបោះពុម្ពបញ្ជីបោះឆ្នោតថ្មីសម្រាប់ប្រើប្រាស់ផ្លូវការនៅថ្ងៃទី12ខែកុម្ភៈ អាញាធរខេត្តស្ទឹងត្រែងរដ្ឋបន្ទឹងសកក្រោយពីមានហេតុការចាប់ក្មេងធ្វើទរណកម្មរួមនឹងព័ត៌មានមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានពិស្ដាអ្នកច្បាប់យល់ថាអាញាធររដ្ឋាភិបាលគួរតែចេញមុខស្រាវជ្រាវចំពោះអ្នកលួចថតនិងអ្នកបញ្ចេញខ្សែអាត់សម្លេងសន្ទនារឿងអាស្រូវស្នេហាតាមទូរស័ព្ទ ដែលគេសង្ស័យថាជាសម្លេងរបស់អ្នកដំណើងរាជគណៈបកប្រឆាំងមួយចំនួនមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលបានចរចាចោលចំពោះការយល់ឃើញរបស់ក្រុមអ្នកច្បាប់និងបញ្ជាក់ថាមិនចាប់អារម្មណ៍ចំពោះរឿងខ្សែអាសម្លេងនោះទេបាទលោកថាកាសៀរាយការណ៍ព័ត៌មាននេះគណៈកម្មការបោះឆ្នោតជិតចូលមកដល់នឹងស្ថានភាពនយោបាយកំពុងឡើងកម្ដៅផងនោះ ពេលនេះក្រុមដំណាងរាជគណៈបកប្រឆាំងលើកធ្លោមួយចំនួនត្រូវបានចំណាមកបកអាក្រាតរឿងជីវិតឯកជននិងរឿងអាស្រូវស្នេហាលួចលាក់នៅក្រៅផ្ទះជាបន្តបន្ទាប់ប្រធានការិយាល័យមេធាវីក្រុមអ្នកច្បាប់អមរិនលោកមេធាវីសុកសំអឿនមានប្រសាសន៍ថាអាញាធររដ្ឋាភិបាលគួរតែមានវិធានការផ្លូវច្បាប់ស្វែងរកអ្នកលួចថតនិងអ្នកបញ្ចេញខ្សែអាត់សម្លេងដែលគ្មានការអនុញ្ញាតព្រោះទង្វើបែបនេះចាត់ចូលក្នុងបទល្មើសព្រហ្មទណ្ឌតាមពិតការលួចថត
ก็มาแต่งกูแต่เออเหมือนกูแต่เนี่ยแต่ตัดไปทำไปสุดที่ให้มันกลายมาเป็นเรื่องการด่านะให้นั่งไม่ย้ายไม่ย้ายเทียบเรื่องนี้เป็นแนวที่จะมาเหมือนเหมือนเกี่ยวกับคนโง่อยากจะมาทำมาช่วยจังแม่ก็มาแต่ยังไงเนี่ยก็เอาไอ้เนี่ยจะผิดมาดูแบบปั้นมาเสร็จที่ไปเชื่อปรับตัว การเลือกเราของปีเพลย์ฉบับนี้คณะได้จำนวนตำแหน่งเรียกคณะปะประช้างเปียปอนในเรื่องอัศรเอาสนาหาบานก้านลางการแต่ฉันบนตัวปีเกิดในเฟซบุ๊กชุมศรีหา บ้านมันต่อตุ่มเล็กใส่อัดสมเลยซอนตันีเรื่องสนาหาสมงัดตามระยะตรูซับดอกอาเพียเจียบันต่อบันทบได้สมเลยถึงนุคือสงสัยทายเจียสมเลยระบบดำนางเรียกปะประช้างรวมถึงเกี่ยวกับห้องรูปทอดดำนางเรียกถึงนุมูจำนวนพองขนมจำนวนดำนางเรียกได้กลมปุ้งรองกาวีประหาเป็นเลนเฟซบุ๊กมันจะอัตสัญญาณเปิดประกอบให้ประชาชนใส่หานุ บ้านมังหอเลตระดังในจอดประกันปีจิวต์ไอกิจุนหรือเรื่องอัศรเอาสนาหามันไตรปะประชังถึงนุรุ่มมินลูกเรียลไคมรันลูกยางปนยรัตลูกลองรีลูกโฮวันลูกจันเจงเนสไรปวดปื้อลูกยมสุวรรณนึ่งลูกเอ็นเชียงเจดามกลายเป็นนี้ก็มีการตุ่มเลี้ยงตุ่มนกใบใจอำนาจปฏิขนมปะผ่องได้ ตัวชี้อย่างนี้ก็ได้คือมันการสืบองเก็บพลอยกาเปียญาเท่ารถทับปีบาลเต้จุ่มเว้นชะตาแสอัดสมเลงถึงนุตุตูบานตามวิธีนานุ อาซิสไรมันไอสมการชลายต่อปีเนี่ยนอมเปียกระซูมาพเตลุคิวสุเพียบานเต้ในทางไอตีพรามคายกลมเพียโปรตุรุสับโลกบานบัดหรืออันเนี่ยนอมเปียตีสไลกากระนารมันไตรลุกภายสิพานอาอังท้าโลกมันจับอารมณ์จุ่มปูเรื่องอาเซลสเนฮาดัดใบทะเลนุไลโปรโลกจบรบวนหนึ่งกิจการเสียงจิตลุกภายสิพานก็บ้านจรานจอจุ่มปูสมใดเนี่ยจับดาทารถทับปีบานเมนตุนตีสืบองเกตในจัดเวทีนาการจับจุ่มปูเรื่องนี้ การเลือกหลังนี้มันซ้ำซ้อนได้ถึงเชิงไอกิจุนแบบเชิงไอกิจุนเอาเชิงไอกิจุนต่อคืนได้แต่ต่อต่างเป็นตรงกลางไปลูกภายสิพันธ์บรรทายแต่ทาประสนบาดดำนางเรียกปะประชังโยธาป้าปอดอพอประจักษ์ตัวคืนนู้อาจดับเปียบันดังเพราะถึงออกคืนนี้ตัวบานแค่กาเปียนในขนมพิบจะไอกิจุนหรือก็เกติยู
ចំពោះបញ្ហានេះដែរលោកផៃស៊ីផានថាលោកមិនមានបទពិសោធន៍តតាំងរឿងក្តីដូច្នេះឡើយហើយលោកថាហាក់ដូចជាពិបាកនិយាយអំពីបញ្ហានេះព្រោះជាអ្នកទី3ដោយឡែកខាងគណៈបកសង្គ្រោះជាតិហាក់បានប្រើគោលការណ៍មិនឆ្លើយតបនឹងការវិប្រហាចាត់ប្រកាន់ពីរឿងផ្ទាល់ខ្លួនដោយមកទល់ពេលនេះគ្មានតំណាងរាជនាម្នាក់បញ្ចេញប្រតិកម្មនៅឡើយអាស៊ីសេរីមិនអាចទាក់ទងមន្ត្រីគណៈបកសង្គ្រោះជាតិដែលពាក់ព័ន្ធនឹងរឿងនេះបានទេន
ហើយទុកឲ្យមានបញ្ហាបែបនេះតទៅទៀតនោះនឹងបណ្ដាលឲ្យប្រជាពលរដ្ឋខ្មែរនឹងបាត់បង់ជំនឿលើប្រព័ន្ធគ្រប់គ្រងរដ្ឋហើយប្រជាពលរដ្ឋរស់នៅក្នុងសភាពភ័យខ្លាច មានច្បាប់ជាតិយ៉ាងហោចណាស់ចំនួន3ដែលហាមឃាត់ការលបថតសម្លេងសន្តានាតាមទូរស័ព្ទរបស់អ្នកដទីទីមួយគឺរដ្ឋធម្មនុញ្ញដែលជាច្បាប់កម្ពុជានៃប្រទេសមាត្រា40មិនត្រឹមតែការពារពលរដ្ឋកម្ពុជាគ្រប់រូបពីការលបថតសម្លេងនិយាយសន្តានារបស់ពួកគាត់ប៉ុណ្ណោះទេប៉ុន្តែថែមទាំងធានាការពារអាចកំបាំងនៃការឆ្លើយឆ្លងតាមលិខិតតាមសារទូរលេខទូរព័ន្ធទូរគមនាគមន៍របស់គាត់ទៀតផងរីឯច្បាប់ស្ដីពីទូរគមនាគមន៍បញ្ជាក់យ
ដែលមានទោសស្មើគ្នាមេត្រា97ឬការលុបថតការសន្តានាដោយការប្រើប្រាស់ប្រព័ន្ធទូរគមនាគមន៍ដោយបុគ្គលដែលពុំមានជាភាគីនៃការសន្តានាត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារ 2 ខាងលើនេះមិនត្រូវយកមកអនុវត្តទេក្នុងករណីដែលការស្ដាប់ឬការថតការសន្ទនានោះធ្វើឡើងដោយមានការយល់ព្រមពីបុគ្គលដែលមានការពាក់ព័ន្ធឬដោយមានការអនុញ្ញាតពីអាជ្ញាធរធម្មនុរូបចំណែកអ្នកយកសំឡេងលបថតនោះទៅផ្សព្វផ្សាយក៏មានទោសជាប់ពន្ធនាគារដែរមេត្រា97នៃច្បាប់ស្ដីពីទូរគមនាគមន៍ដដែលចែងថា ត្រូវផ្ដន្ទាទោសដូចគ្នាចំពោះការផ្សព្វផ្សាយខ្លឹមសារនៃការសន្ទនាដោយពុំបានទទួលសិទ្ធិស្របច្បាប់ពីភាគីនៃការសន្ទនាឬពីបទដ្ឋានគតិយុត្តជាធរមានរីឯក្រមប្រមត្តនកម្ពុជាមេត្រា301ក៏ផ្ដន្ទាទោសអ្នកលបថតសម្លេងសន្ទនារបស់គេឲ្យជាប់ពន្ធនាគារដែរខ្ញុំថាកិត្យាអាស៊ីសេរីភ្នំពេញ បាទលោកនាងកំពុងស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកមន្ត្រីអង្គការសង្គមស៊ីវិលព្រួយបារម្ភចំពោះការដាក់គំនិតខាងនយោបាយទៅលើមន្ត្រីគណៈបកប្រឆាំងក្នុងមូលដ្ឋាននិងសកម្មភាពមួយចំនួនរបស់អាជ្ញាធរដែលបង្ហាញពីការបំផាក់ស្មារតីគណៈបកអ្នកក្រៅរដ្ឋាភិបាលមុនពេលបោះឆ្នោតចូលមកដល់បាទលោកនាងនៅបានស្ដាប់សេចក្តីរាយការណ៍ពីស្ដារជុំវិញរឿងនេះនៅក
ដែលមានការប្រកាសថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនអាចចូលរួមក្នុងការប្រជុំអន្តរជាតិដោយសារតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនអាចចូលរួមក្នុងការប្រជុំអន្តរជាតិដោយសារតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនអាចចូលរួមក្នុងការប្រជុំអន្តរជាតិដោយសារតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនអាចចូលរួមក្នុងការប្រជុំអន្តរជាតិដោយសារតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនអាចចូលរួមក្នុងការប្រជុំអន្តរជាតិដោយសារតែលោកនាយករដ
ลุนยูโรมันตรีการอำนาจจำนวน30ปีฉน้ำตั้งปีฉน้ำวิปป้อมประมวลร้อยแปดสิบสามรูปนี้ทลายขนงจำนวนบาห้าจำนวนสามสิบปีฉน้ำตั้งปีฉน้ำวิปป้อมประมวลร้อยแปดสิบสามรูปนี้ทลายขนงจำนวนบาห้าจำนวนสามสิบปีฉน้ำตั้งปีฉน้ำวิปป้อมประมวลร้อยแปดสิบสามรูปนี้ทลายขนงจำนวนบาห้าจำนวนสามสิบปีฉน้ำตั้งปีฉน้ำวิปป้อมประมวลร้อยแปดสิบสามรูปนี้ทลายขนงจำนวนบาห้าจำนวนสามสิบปีฉน้ำตั้งปีฉน้ำวิปป้อมประมวลร้อยแปดสิบสามรูปนี
ប្រជាជនកម្ពុជាដែលនៅទីក្រុងភ្នំពេញរឺនៅកន្លែងផ្សេងទៀតបានទេរឿងនេះគឺជារឿងច្បាស់លាស់ដែលសូមបងប្អូនដែលដាក់តាំងជាសម្ពោធថាចុះមិនក៏តាក់ទងតែជាមួយពេលកានមិនតាក់ទងជាមួយនឹងតៃវ៉ាន់ផងរឿងនេះមិនអាចធ្វើបានទេ
ក៏ប៉ុន្តែអ្នកជំនាញវិទ្យាសាស្ត្រនយោបាយលោកបណ្ឌិតច័ន្ទវិបុលប្រាប់អាស៊ីសេរីថាករណីអធិបតេយ្យភាពទឹកដីកម្ពុជានឹងចិនមិនដូចគ្នានោះទេតែបាននឹងទីបេជាដែនដីមានច្បាប់និងទង្គិចផ្ទាល់ខ្លួនតែត្រូវទីក្រុងប៉េកាំងចាប់បង្ខំឲ្យស្ថិតក្រោមការត្រួតត្រារបស់ខ្លួនចំណែកទឹកដីកម្ពុជាគឺមានឯកភាពជាតិស្ថិតក្រោមការគ្រប់គ្រងច្បាប់តែមួយលោកពន្យល់ថាការប្រកាសជាសាធារណៈបែបនេះគឺខ្វះសីលធម៌នយោប
ប្រទេសជប៉ុនមានកិច្ចសហប្រតិបត្តិការពីប្រទេសតៃវ៉ាន់ឬក៏ទិបេទេឬក៏តៃវ៉ាន់និងទិបេគឺក៏មានដែនសមត្ថកិច្ចគាត់ក្នុងការផ្ញើច្បាប់ដូចសមាជិកឡើងគឺក៏មានមូលដ្ឋានយុទ្ធនាការមកគាត់រៀងៗខ្លួនតៃវ៉ាន់មិនមានជាប្រទេសចិនទេហើយទិបេក៏មិនមានជាប្រទេសចិនដែរតែនៅក្នុងតែគោរពទៅតាមជាទុកនីតិកម្មមួយដែលអង្គការច្បាប់ចិនបានចែក បាទទោះជាយ៉ាងណាលោកហ៊ុនសែនគាំទ្រការអនុវត្តគោលនយោបាយប្រទេសមួយប្រព័ន្ធពីរដើម្បីបើកទ្វារឲ្យចិនតៃវ៉ាន់និងចិនហុងកុងអាចមករកស៊ីវិនិយោគនៅកម្ពុជាបានចិនកំពុងជាប្រភពវិនិយោគបរទេសនិងហិរញ្ញវត្ថុធំជាងគេនៅកម្ពុជាទំនាក់ទំនងទ្វេភាគីរវាងចិននិងកម្ពុជាកំពុងឈានដល់កម្រិតយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយស្របពេលរដ្ឋាភិបាលចិនកំពុងឈានមុខគេបន្តផ្តល់ជំនួយប្រាក់កម្ចីសម្រាប់ការអភិវឌ
ដែលបានបញ្ជាក់ថាលោកចាន់វិបុលមើលឃើញថាលំហូរប្រាក់របស់ចិនចូលមកកម្ពុជា ពិតជាបានធ្វើឲ្យសេដ្ឋកិច្ចពិសេសវិស័យចលនាទ្រព្យរីកចម្រើនលឿនក៏ប៉ុន្តែលោកសង្កេតឃើញថាចិនកំពុងធ្វើអបគមសេដ្ឋកិច្ចនៅកម្ពុជាដោយប្រាក់វិនិយោគរបស់ចិនកំពុងបំផ្លាញធនធានធម្មជាតិការកើនឡើងនៃការរំលោភសិទ្ធិមនុស្សការធ្លាក់ចុះយុទ្ធធម៌សង្គមហើយក៏បានពំនាំជនជាតិចិនពីស្រុកចិនមកជាមួយអំពីលក្ខណៈដល់អញ្ចឹងការប្រើប្រាស់លុយរបស់ចិនមិនមែនជាសម្ពាធផ្នែកសិទ្ធិមនុស្សនឹងនយោបាយដែលដ
ហើយយើងឃើញថាលុយដែលបានប្រើប្រាស់ពីប្រភពចិនយើងឃើញថាមានការគិតគូរដល់ចំនួនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងប្រកាសពីគោលនយោបាយបរទេសអព្យាក្រឹតរបស់រដ្ឋាភិបាលលោកក៏ប៉ុន្តែលោកហ៊ុនសែនជាអ្នកគាំទ្រចិនខ្លាំងៗមួយនៅក្នុងតំបន់អាស៊ាន ផែនការខ្សែក្រវ៉ាត់មួយផ្លូវមួយផែនការផ្លូវសូត្រសមុទ្រនិងផែនការធនធានគីវិនិយោគហេដ្ឋារចនាសម្ព័ន្ធអាស៊ីដែលទីក្រុងប៉េកាំងកំពុងអនុវត្តដើម្បីពង្រីកឥទ្ធិពលនយោបាយនិងសេដ្ឋកិច្ចរបស់ចិនលើភូមិសាស្ត្រនយោបាយពិភពលោកត្រូវបានការទទួលស្វាគមន៍ពីលោកហ៊ុនសែនលោកហ៊ុនសែនក៏ស្នើឲ្យរាជបណ្ឌិតសភាកម្ពុជាសហការខ្លាំងជាងមុនជាមួយវិទ្យាស្ថានខុងជឿនៅកម្ពុជា ចំពោះទំនាក់ទំនងការបរទេសកម្ពុជាជាមួយចិននេះលោកចាន់វិបុលក៏សម្គាល់ឃើញថារដ្ឋាភិបាលកម្ពុជាកំពុងរំកិលទៅចិនកាន់តែខ្លាំងតែនៅមិនច្បាស់លាស់នៅពេលនេះគឺរដ្ឋាភិបាលរបស់លោកលូដាត្រាំនឹងមានវិបត្តិជាមួយប្រទេសចិនអញ្ចឹងប្រសិនបើកម្ពុជាបង្ហាញសញ្ញាណដោយបើកចំហពេកទៅកាន់រដ្ឋាភិបាលចិនអញ្ចឹងវាអាចជាជំនួសនៃការទូតដែររវាងកម្ពុជាជាមួយនឹងអាស៊ានអាមេរិក លោកបន្តថារដ្ឋាភិបាលកម្ពុជាគួរពង្រឹងការគោរពសិទ្ធិមនុស្សយុត្តិធម៌សង្គមនិងសិលធម៌នយោបាយដើម្បីរក្សាតុល្យភាពគោលនយោបាយការបរទេសក្នុងដំណើរទស្សនកិច្ចដល់អធិកធម៌នៃកម្ពុជាកាលពីខែតុលាឆ្នាំ2016កន្លងទៅប្រធានាធិបតីចិនលោកស៊ីជីនពីងបានប្រកាសលុបបំណុលកៅសិបលានដុល្លារហើយសន្យាឲ្យខ្ចីថែម60លានដុល្លារទៀតរួមទាំងជំនួយយោធា15លានដុល្លារផ្សេងទៀតបន្ទាប់ពីនេះ កម្ពុជានិងចិនបានបើកលំហាត់យោធាទ្រង់ទ្រាយធំមួយរយៈពេល9ថ្ងៃឈ្មោះលំហាត់នាមាសដែលរដ្ឋមន្ត្រីក្រសួងការពារជាតិកម្ពុជាហៅថាជាប្រវត្តិសាស្ត្រថ្មីមួយទៀតក៏ប៉ុន្តែសមយុទ្ធប្រចាំឆ្នាំឈ្មោះឆ្មាំអង្គររវាងកម្ពុជានិងសហរដ្ឋអាមេរិកត្រូវបានពន្យាពេលដោយគ្មានថ្ងៃកំណត់ក្រោមហេតុផលដើម្បីការកម្លាំងយោធារក្សាសន្តិសុខសម្រាប់ការរៀបចំការបោះឆ្នោតឆ្នាំនេះនិងឆ្នាំក្រោយខ្ញុំសានសែលអាស៊ី
ការងារចោះឈ្មោះពិសេសទៅតាមតំបន់គោលដៅដែលមានបញ្ហាមួយចំនួននៅតាមបណ្ដាខេត្តក្រុងដើម្បីកែឈ្មោះកែទិន្នន័យនិងចោះឈ្មោះអ្នកបោះឆ្នោតឡើងវិញ
ការកែតិន្នន័យនិងការតម្រូវឈ្មោះឡើងវិញនេះនៅគ្រាដាលក្រមប្រឹក្សាធម្មនុញ្ញកំពុងតែដោះស្រាយបណ្ដឹងរបស់គណៈបព្វប្រឆាំងអំពីការចុះឈ្មោះក្នុងបញ្ជីបោះឆ្នោតថ្មីដែលគេរកឃើញថាមានភាពមិនប្រក្រតីមួយចំនួនបាទអ្នកស្រីខែសំណងរាយការណ៍ព័ត៌មាននេះ ក៏ជបត្រៀមលក្ខណៈមកពុំបញ្ជីបោះឆ្នោតថ្មីសម្រាប់ប្រើប្រាស់ផ្លូវការនៅថ្ងៃទី12កុម្ភៈខាងមុខនៅគ្រាដាលក្រុមការងារចុះឈ្មោះពិសេសរបស់ខ្លួនកំពុងកែសម្រួលទិន្នន័យឲ្យបានត្រឹមត្រូវនិងចុះឈ្មោះឡើងវិញចំពោះអ្នកខុសឈ្មោះនោះ អ្នកនាំពាក្យកោជបោលោកហងពុធាមានប្រសាសន៍នៅថ្ងៃអាទិត្យទី5កុម្ភៈថាកោជបោនិងបោះពុំបញ្ជីបោះឆ្នោតថ្មីឬហៅថាផ្ដល់សុពលភាពបញ្ជីបោះឆ្នោតនៅពេលដែលមន្ត្រីក្រមការងារចុះឈ្មោះពិសេសបានបញ្ចប់ការងារនៅថ្ងៃទី11ខែកុម្ភៈលោកថាក្រុមនេះបានចល័តនៅតាមតំបន់គោលដៅមួយចំនួនជាបន្តបន្ទាប់ដូចជាខេត្តកំពង់ចាមខេត្តត្បូងឃ្មុំនិងខេត្តក្រចេះជាដើមដែលមានបណ្ដឹងពីប្រជាពលរដ្ឋសុំឲ្យកែតម្រូវឈ្ម
ដើរដើម្បីបោះពុម្ពបញ្ជីបោះឆ្នោតថ្មីជាផ្លូវការ ចុងបើតែចំណុចណាដែលមានបញ្ហាពាក់ព័ន្ធនឹងសិទ្ធិបរតលោកបានផ្ដឹងមកថាធ្វើបោះគាត់បានខុសអត្រារៀបរៀងឬក៏ខុសភេទជាដើមគាត់ច្បាស់មានទួនាទីក្នុងការកែតម្រូវឲ្យបានត្រឹមត្រូវក្នុងនោះខុសពីលក្ខណៈតែគេលើកមុនដែលបន្ទាប់ពីក្រុមប្រឹក្សាគុំសង្កាត់សម្រេចហើយក៏ក្រុមប្រឹក្សាគុំសង្កាត់មិនមានលទ្ធភាពកែដោយផ្ទាល់ដៃយើងអញ្ចឹងគាត់ច្បាស់ត្រូវតែបញ្ជូនក្រុមជំនុំពិសេសនេះដើម្បីទៅកែសម្រួ
ដែលនឹងត្រូវផ្ដល់សុពលភាពនឹងអាជីវកម្មពីខែកុម្ភៈនេះលោកហងពុធាបញ្ជាក់ទៀតថាក្រុមការងារចោះឈ្មោះពិសេសនេះបានធ្វើសកម្មភាពប្រមាណជា 5 ថ្ងៃហើយគឺចាប់តាំងពីកោចបបានបិទគម្រោងនៃការដោះស្រាយបណ្ដឹងតវ៉ានិងបណ្ដឹងជំទាស់មកដោយឡែកបណ្ដឹងនៅកោចបបានចប់សពគ្រប់រួចរាល់ដែលនៅសេសសល់តែបណ្ដឹងដែលជាទូនីតិរបស់ក្រុមប្រឹក្សាធម្មនុញ្ញប៉ុណ្ណោះ លោកហងពុធាដឹងទៀតថាដំណើរការនេះមិនបានរំខានដល់សុពលភាពបញ្ជីឈ្មោះបោះឆ្នោតដែលបានគ្រោងទុកនៅថ្ងៃទី12កុម្ភៈនោះទេបណ្ដឹងជំទាស់នៅក្រុមប្រឹក្សាធម្មនុញ្ញមានប្រមាណ30ករណីបណ្ដឹងទាំងនោះគឺពាក់ព័ន្ធទៅនឹងការតវ៉ាសុំលុបឈ្មោះជនបរទេសដែលសម្ដៅលុបឈ្មោះជនជាតិវៀតណាមចេញពីបញ្ជីបោះឆ្នោតដោយដើរមិនដឹងភាគច្រើនជាតំណាងមកពីគណៈបកសង្គ្រោះជាតិដែលលើកភ័ស្តុតាងដាក់បន្ទុកថាមិនមែនជាជនជាតិ
ការផ្ដល់សុពលភាពបញ្ជីឈ្មោះបោះឆ្នោតឬបញ្ជីបោះឆ្នោតផ្លូវការអាចនឹងចេញទៅបាននៅពេលដែលបណ្ដឹងតវ៉ាឬបណ្ដឹងជំទាស់ត្រូវបានដោះស្រាយចប់សព្វគ្រប់នៅថ្នាក់ដោះស្រាយទាំង 3គឺថ្នាក់ឃុំថ្នាក់កោជបនិងថ្នាក់ក្រុមប្រឹក្សាធម្មនុញ្ញ ចំពោះជាក្រុមថាធម្មនុញ្ញក៏អត់ទាន់បញ្ចប់ការដោះស្រាយទេគាត់ក៏មិនទាន់អាចចេញពិធីបោះឆ្នោតទៅចាក់បានដែរព្រោះតែចេញបោះឆ្នោតតែឲ្យអាមេរិកកែតម្រូវទៀតហើយកែតម្រូវបានតរនៅពេលដែលធ្វើបច្ចុប្បន្នពិធីបណ្ដាថានៅចប់ការបោះឆ្នោតនោះគេនឹងធ្វើបច្ចុប្បន្នពិធីម្សាទៀតដើម្បីប្រើសម្រាប់ការបោះឆ្នោតឆ្នាំ 8ឆ្នាំពលរដ្ឋដែលបានចុះឈ្មោះនឹងទទួលបានសិទ្ធិបោះឆ្នោតមានជាង 7.3 សែននាក់ក្នុងចំណោមពលរដ្ឋ ដែលអាចចុះឈ្មោះសរុបទាំងអស់9លាន6សែននាក់តេតងទៅនឹងដំណើរការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ក៏ជបបានប្រកាសជ្រើសរើសមន្ត្រីជាប់កិច្ចសន្យារយៈពេល ដែលជាសមាជិកគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតជាង 7000 រូបនឹងជំនួយការជាង 30 រូបសម្រាប់ដំណើរការនេះសេចក្តីជូនដំណឹងកោជបអាចដឹងទៀតថាបេក្ខជនអាចដាក់ពាក្យចាប់ពីពេលនេះរហូតដល់ថ្ងៃទី 17ខែកុម្ភៈនៅតាមគណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតនិងទីកន្លែងសាធារណៈក្នុងឃុំសង្កាត់ចានីខ្ញុំខែសុនងអេស៊ីសេរីភ្នំពេញ បាទនៅខេត្តស្ទឹងត្រែងអនុវិញកុមារីម្នាក់រស់នៅឃុំអូស្វាយស្រុកថ្លាបរវត្តត្រូវបានអ្នកភូមិប្រជាឃើញគេធ្វើទរណកម្មចងដៃចងជើងកាត់សក់និងប្រើថ្នាំសណ្ដំតាក់ទងករណីនេះសមាជិកស្រុកថ្លាបរវត្តមិនទាន់សន្និដ្ឋានថាយ៉ាងណានៅឡើយទេដោយអះអាងថាមន្ត្រីជំនាញកំពុងចុះស៊ើបអង្កេតចំណែកមេឃុំអូស្វាយវិញអះអាងថាការធ្វើទរណកម្មកុមារីបែបនេះទំនងជាមានបំណងសម្លាប់ដើម្បីវះយកគ្រឿងក្នុងលក់ បាទលោកម៉ែនសុធីរាយការណ៍ព័ត៌មាននេះអាជ្ញាធរស្រុកថ្លាបរវត្តខេត្តស្ទឹងត្រែងកំពុងចាត់វិធានការតឹងរ៉ឹងដោយពង្រឹងគោលនយោបាយភូមិឃុំមានសុវត្ថិភាពនិងគ្រប់គ្រងការផ្តល់សេវាសាធារណៈក្រោយពីក្មេងស្រីវ័យ10ឆ្នាំម្នាក់ត្រូវបានគេប្រទះឃើញជន់មិនស្គាល់អត្តសញ្ញាណធ្វើទរណកម្មកាលពីថ្ងៃទី3ខែកុម្ភៈ
មេឃុំអូស្វាយលោករតសុនឲ្យដឹងនៅថ្ងៃទី5កុម្ភៈថានៅភូមិប្រតែកឃើញកុមារីម្នាក់ត្រូវបានមនុស្សប្រាំនាក់ធ្វើទរណកម្មដោយចងដៃចងជើងបាត់មាត់និងប្រាថ្នាំសណ្ដំនៅគ្រាដែលឪពុកម្ដាយកុមារីនោះជាប់រវល់ការងារស្រែចម្ការហើយទុកកូននៅចាំផ្ទះលោកថាជនល្មើសបានរត់គេចខ្លួននៅពេលដែលអ្នកភូមិប្រតែកឃើញពួកគេកំពុងធ្វើទរណកម្ម ក្រៅពីនេះស្ថានភាពកុមារីរូបនោះមានបញ្ហាស្មារតីនិងសុខភាពទ្រុឌទ្រោមបន្ទាប់ពីអ្នកភូមិបានជួយសង្គ្រោះភ្លាមនិងបញ្ជូនទៅព្យាបាលនៅមន្ទីរពេទ្យលោកសង្ស័យថាករណីនេះអាចជាជនល្មើសចង់សម្លាប់កុមារដើម្បីវះយកបេះដូងក្រលៀននិងឈាមជាដើមដើម្បីធ្វើអាជីវកម្មព្រោះតាមការពិនិត្យជាជំហានដំបូងរបស់សមត្ថកិច្ចពុំឃើញមានស្លាកស្នាមរំលោភនោះទេ ខ្ញុំមកពីរដ្ឋបាលហ្នឹងប្រមូលទាំងកម្លាំងពជាការពារគឺកម្មវិធីតាមបានគ្រប់វិធីដែលមនុស្សចម្លែកចម្លែកចូលមកនឹងមូលដ្ឋានហ្នឹងបើតាមការសន្និដ្ឋានទី1វាអាចរយៈយកកលៀនយកបេះដូងយកអីឈាមយកអីយ៉ាងមុនពេលកើតហេតុភ្លាមអ្នកភូមិប្រទេសឃើញមនុស្សមីក្រូមមានគ្នា 5 នាក់ប្រើប្រាស់ម៉ូតូចំនួន 4 គ្រឿងធ្វើដំណើរទៅមកក្នុងឃុំអូស្វាយតំបន់នោះជាប់ព្រំដែនប្រទេសឡាវមានពលរដ្ឋរស់នៅជាង 800 នាក់ ឃុំអូស្វាយស្ថិតនៅទិសខាងកើតឈៀងខាងជើងនៃទីរួមខេត្តស្ទឹងត្រែងឆ្ងាយពីទីរួមខេត្តឈៀង 60 គីឡូម៉ែត្រ អធិការស្រុកថ្លាបរវត្តលោកសែមស៊ីថាមានប្រសាសន៍ថានគរបាលស្រុកបានទទួលពាក្យបណ្ដឹងនេះហើយនិងបានចាត់ឲ្យមន្ត្រីជំនាញចុះធ្វើការស្រាវជ្រាវហើយពុំទាន់អាចកំណត់អត្តសញ្ញាណជនល្មើសបាននៅឡើយទេលោកបដិសេធមិនអធិប្បាយលម្អិតរឿងនេះព្រោះថាក្នុងការស៊ើបអង្កេតតែទោះជាយ៉ាងណានគរបាលស្រុកថ្លាបរវត្តបានយកចិត្តទុកដាក់អនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពនិងបម្រើសេវាសាធារណៈជូនពលរដ្ឋ ក្នុងការអនុយាដឹកនាំខ្ញុំនៅបន្តការសើចជឿទីថ្ងៃយើងកំពុងតែតតការធ្វើការពីយើងបានថាយើងមិនទាន់បានកំណត់អត្តសញ្ញាណអស់ច្បាស់លាស់ប្រធានរដ្ឋបាលសាលាស្រុកថ្លាបរវត្តលោកថៃអ៊ីលើកឡើងថាលោកអភិបាលស្រុកបានជំរុញឲ្យសមត្ថកិច្ចពង្រឹងការផ្ដល់សេវាសាធារណៈនិងអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពជូនពលរដ្ឋគ្រប់ឃុំទាំង 11 ក្នុងស្រុកថ្លាបរវត្តជាពិសេសនៅតំបន់ជាប់ព្រំដែនឡាវលោកថាវិធានការនេះតម្រូវ
ជាពលរដ្ឋចំណុះស្រុកនិយាយទៅគឺការនេះក្រៅពីលោកបាលក៏ទូបានព័ត៌មានពីស្ថាប័នចាត់ចែងតាមរយៈភូមិឃុំឲ្យធ្វើការសិក្សាស្រាវជ្រាវបន្តហើយហ្នឹងណាមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាតហុកខេត្តស្ទឹងត្រែងលោកហូសំអុលចាត់ទុកករណីនេះថាជាអំពើហិង្សាលើអនីតិជនឬកុមារផ្ទុយពីក្របខណ្ឌច្បាប់ បញ្ហានេះលោកទីនទីឲ្យមានការសើបអង្កេតឲ្យគ្រប់ជ្រុងជ្រោយដើម្បីរកយុទ្ធសាស្ត្រឲ្យគ្រួសារកុមាររងគ្រោះនិងដើម្បីធានាការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពរបស់ក្រសួងមហាផ្ទៃឲ្យមានប្រសិទ្ធភាពជាពលរដ្ឋនៅតាមមូលដ្ឋានទៅកាត់មាត់នោះគាត់មិនទៅបានយកចិត្តទុកដាក់ទៅលើករណីហ្នឹងទេគឺឪពុកម្ដាយអញ្ចឹងគាត់ទៅស្រែទៅចាកបាត់ឬមកទៅនេសាទបាត់ទៅកូនៗគាត់ក្មេងៗហ្នឹងច្រើនតែប
ថាអ្នកភូមិបានរាយការណ៍ថាករណីនេះអាចជាការប៉ងធ្វើឃាតកុមារយកគ្រឿងក្នុងធ្វើអាជីវកម្មក្រុមហេតផលចលមើបានចាប់ចងកុមារនិងប្រាថ្នាសណ្ដំគាត់ប៉ងសម្លាប់វិលៀមម៉ង់ពីដសៀលថ្ងៃទី3ខែកុម្ភៈនៅគ្រាដែលក្មេងស្រីនៅផ្ទះពីអ្នកប្អូនអាយុ8ឆ្នាំខ្ញុំម៉ានសុធីអាស៊ីសេរីពីខេត្តស្ទឹងត្រែង សហគមន៍មានទំនាស់ដីធ្លីដរ៉ាំរ៉ៃនៅតំបន់បរិយាកាឡាប្រកាសធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅសប្តាហ៍ទី40នៅថ្ងៃទី6ខែកុម្ភៈឆ្នាំ2017នេះដើម្បីទាមទាររកយុត្តិធម៌ឲ្យសកម្មជនសិទ្ធិមនុស្សមន្ត្រីគយជបគិតកម្មលើលោកបណ្ឌិតកែមលីនិងដោះស្រាយបញ្ចប់រឿងជម្លោះដីធ្លីនៅសហគមន៍របស់ពួកគេ ចំណែកសហគមន៍បង្កក់ប្រកាសថាមិនបានរៀបចំយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅសប្តាហ៍ទី40នោះឡើយដោយសារតែជាប់រវល់ភារកិច្ចផ្សេងបាទលោករីកវិញ្ញូរាយការណ៍ព័ត៌មាននេះសហគមន៍បុរីកីឡាដែលមានចំនួនជាង10គ្រួសារមិនទាន់ទទួលបានសំណងនិងសហគមន៍មកពីភ្នំបាទមួយចំនួនទៀតនិងសហការគ្នាបន្តធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅសប្តាហ៍ទី40នៅសហគមន៍របស់ពួកគេដើម្បីទាមទាររកយុត្តិធម៌សម្រាប់អ្នកដែលត្រ
ដើម្បីដាហែក្បួនយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅប៉ុន្តែពួកគេនឹងរៃអង្គាសគ្នាបន្តិចបន្តួចដើម្បីធ្វើយុទ្ធនាការនេះនៅនឹងកន្លែងសហគមន៍តែម្ដងដើម្បីទាមទារដល់លោកមន្ត្រីសមាគមអាតហុកមន្ត្រីគរជបបស្សកម្មជនដីធ្លីបង្កក់
នឹងពលលឺយុតិធធម៌ឃាតកម្មលើបណ្ឌិតកែមលី ខ្ញុំដែលទេសតជាងមកព្រោះសារនឹងលើបានមកទទួលសំឡងនឹងខ្ញុំប្រមូលគ្នាខ្ញុំនឹងផ្សេងៗទៀតដូចអ្នកមកក្នុងបាតក៏ស្នាក់នៅទីនឹងក៏ចូលរួមដែររយៈពេលកន្លងមកមន្ត្រីសមាគមអាត់ហុកបួនរូបលោកយីសុកសានលោកនីសុខាលោកណៃវងដាលោកស្រីលឹមមូនីរួមទាំងអគ្គលេខាធិការរងកោជបលោកនីចរិយាដែលត្រូវបានតឡាការបន្តឃុំខ្លួនអរិយាពេជ្រច្រើនខែពីបទចោតប្រកាន់សោកបានសាក់សីត្រូវបានមជ្ឈដ្ឋានទូតទៅទៀងជាតិនឹងអន្តរជាត
ការរៀបចំរបស់បកកណ្ដាលអំណាចក្នុងគោបំណងបំផាក់សមរតីអ្នកលើកកម្ពស់សិទ្ធិមនុស្សការពារសិទ្ធិមនុស្សនិងអ្នកទាមទារសិទ្ធិសេរីភាពប៉ុន្តែមន្ត្រីរដ្ឋាភិបាលវិញបានទាត់ចោលការលើកឡើងនេះហើយបកស្រាយថាជារឿងអនុវត្តច្បាប់ដើម្បីលើកកម្ពស់នីតិរដ្ឋលើសពីនេះរដ្ឋាភិបាលក៏ចាត់ទុកការរៀបចំយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅថាជាចរិតរបស់ក្រុមមួយទៀមឬបដិវត្តន៍ពណ៌ដើម្បីផ្ដួលរំលំរដ្ឋ
ដែលតឡាការកំពុងឃុំខ្លួនអស់ជិត២០ថ្ងៃឲ្យមានសេរីភាពឡើងវិញមេធាវីអង្គការលីកាដូដែលការពារក្តីឲ្យលោកស្រីទេវនីលោកស្រីសាមសុគន្ធាអះអាងថាស្របពេលកូនស្រីរបស់លោកស្រីទេវនីទើបទទួលការវះកាត់ពោះវៀនដុសខ្នែងនិងកំពុងរងចាំម្តាយចេញពីពន្ធនាគារវិញគឺអំពាវនាវឲ្យតឡាការក្រុងភ្នំពេញបើសវនាការជំនុំជម្រះក្តីសំណុំរឿងរបស់លោកស្រីទេវនីឡើងវិញឲ្យបានឆាប់បន្ទាប់ពីចៅក្រមប្រកាស ស្វនាការនេះកាលពីថ្ងៃទី3កុម្ភៈដោយគ្មានការបរិច្ឆេទណាសូមគាត់ជួយពេលដែលគាត់មានសុខភាពល្អឡើងវិញស្នើសូមគាត់ជួយឆាប់ជម្រះដែរតំណាងសហគមន៍បង្កក់លោកស្រីបើសោភីអះអាងថាធ្វើបិទសហគមន៍លោកស្រីមិនបានរៀបចំយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅសប្តាហ៍ទី40ដោយសារជួបរវល់ចូលរួមសិក្ខាសាលានិយាយអំពីយេនដឺស្ត្រីនៅខេត្តប៉ុន្តែសហគមន៍បង្កក់មិនបោះបង់ចោលការធ្វើយុទ្ធនាការនេះឡើយ ចាតែយើងនៅតែបន្តយុទ្ធនាការថ្ងៃច័ន្ទពោះខ្មៅអញ្ចឹងយើងអាចពីសក្តានុពលនេះតែយើងមិនមែនបន្ទប់ទេអញ្ចឹងយើងនៅតែធ្វើបន្តរហូតដល់មានការដោះលែងអ្នកស្រីទេវនីក៏ដូចជាសង្គមស៊ីវិលឲ្យគាត់មានសេរីភាពឡើងវិញមន្ត្រីសង្គមស៊ីវិលតែងតែជំរុញរដ្ឋាភិបាលដោះស្រាយចំពោះការទាមទាររបស់សហគមន៍ដីធ្លីដែលតែងតែរៀបចំយុទ្ធនាការថ្ងៃច័ន្ទពោះខ្មៅនិងមិនត្រូវទុកបណ្តោយឲ្យការទាមទារនេះបន្តកើតឡើងឡ
ែរខ្ញុំរីកវិញ្ញូអាស៊ីសេរីភ្នំពេញអាស៊ីសេរីបាទលោកលានទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូននៅខ្ញុំបាទសេកបណ្ឌិតពីរដ្ឋធានីវ៉ាស៊ីនតោនជាបន្តទៅទៀតនេះសូមអញ្ជើញអស់លោកលានរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗទៀតនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះបានលោកលានកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពុស្ដាស្រីអំពីតុលាការក៏ហៅចៅសង្កាត់រងទី2ប៉ោយប៉ែតរបស់គណៈបកប្រឆាំងទៅបំភ្លឺលើកទី3ពីករណីកម្មករអូររទេសធ្វើបាតកម្មនៅមុខស្នាក់ការគយក្រុងប៉ោយប៉ែតប្រជាពលរដ្ឋមួយចំនួននៅឃុំកំពង់ស្កូវស្រុកក្រឡាញ់ប្រកបរបរជាអ្នកវាយថ្មភ្នំត្រង់បាតដើម្បីរកកម្រៃចិញ្ចឹមជីវិតប្រជាពលរដ្ឋនៅឃុំល្វាខេត្តកំពង់ចាមស្នើឲ្យរដ្ឋាភិបាលជួយកសាងស្ពានថ្មជំនួសឲ្យស្ពានឈើដែលបានសង់ប្រើប្រាស់បណ្ដោះអាសន្ននោះឲ្យបានឆាប់ហើយចុងកម្មវិធីលោករនាងនឹងបានស្ដាប់ព័ត៌មានបន្តសូមអញ្ជើញអស់លោករនាងស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតដោយមេត្រីសេចក្តីរាយការណ៍ពិស្ដាមន្ត្រីអង្គការសង្គមស៊ីវិលព្រួយបារម្ភចំពោះការដាក់គំនាបខាងនយោបាយទៅលើមន្ត្រីគណៈបកប្រឆាំងនៅក្នុងមូលដ្ឋាននិងសកម្មភាពមួយចំនួនរបស់អាជ្ញាធរដែលបង្ហាញពីការចង់បំបាក់ស្មារតីគណៈបកក្រៅរដ្ឋាភិបាលមុនពេលបោះឆ្នោតចូលមកដល់
ក្រៃបារម្ភនេះដោយសារតែពេកជនឈរឈ្មោះបោះឆ្នោតជ្រើសរើសថ្នាក់ដឹកនាំជាចៅសង្កាត់មកពីគណៈបពប្រឆាំងនៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យម្នាក់ត្រូវបានតុលាការកោះហៅទៅបំភ្លឺជាលើកទី3ក្នុងសំណុំរឿងកម្មកកអូរទេសធ្វើបាតកម្មតវ៉ានៅមុខស្នាក់ការគយនិងរដ្ឋកោក្រុងប៉ោយប៉ែតកាលពីឆ្នាំ2015បាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោកហ៊ុំចំណានជុំវិញរឿងនេះ មន្ត្រីគណៈបកប្រឆាំងក្រុងប៉ោយប៉ែតលើកឡើងថាដែលការកោះហៅរបស់ចៅក្រមស៊ើបសួរអមសាលាដំបងខេត្តបន្ទាយមានជ័យមិនចេះចប់មិនចេះហើយនេះគឺជាការគំរាមកំហែងធ្ងន់ធ្ងរមកលើសកម្មជនបកខ្លួនដែលជាទង្វើមិនអាចទទួលយកបានចៅសង្កាត់រងទី2សង្កាត់ប៉ោយប៉ែតនិងជាបេក្ខជនឈរឈ្មោះបោះឆ្នោតជ្រើសរើសថ្នាក់ដឹកនាំសង្កាត់ប៉ោយប៉ែតមកពីគណៈបកសង្គ្រោះជាតិលោកចៅវាសនាមានប្រសាសន៍ថា ដែលធ្វើឲ្យមន្ត្រីគណៈបកកណ្ដាលអំណាចនៅក្នុងសង្កាត់មួយនេះពិបាកក្នុងការប្រគួតប្រជែងដណ្ដើមយកជ័យជំនះបន្ទាប់ពីមន្ត្រីខ្វល់រឿងតុលាការនេះម្ដងណាទេព្រោះខ្ញុំមិនបានធ្វើអីខុសហើយខ្ញុំមិនបានធ្វើអ្វីឲ្យយុញយងអ្វីនៅដែលតាមពាក្យបណ្ដឹងស្មាននោះទេគឺខ្ញុំអត់បានធ្វើទេខ្ញុំអត់មានសេចក្ដីតក់ស្លុតឬមួយក៏ខ្វល់អំពីរឿងតុលាការហើយនោះទេគឺដល់ថ្ងៃណាឡើងថ្ងៃណានោះក្នុងសង្កាត់ខ្ញ
លោកបន្ថែមថាកន្លងមកលោកតែងចោះជួយប្រជាពលរដ្ឋដែលជួបបញ្ហាផ្សេងៗដូចជាការជួយសម្រួលឲ្យអាជ្ញាធរពន្លឿនធ្វើលិខិតស្នាមជូនពួកគាត់ឲ្យបានឆាប់និងជួយដោះស្រាយបញ្ហារំលោភដីធ្លីពីសំណាក់អ្នកមានលុយនិងមានអំណាចជាដើមលោកហៅនាយកាក៏ហៅទាំងបីលើកមកនេះថាបានគម្រាមកំហែងបំភ័យមកលើរូបលោកដែលធ្វើឲ្យលោកពិបាកក្នុងការចោះជួយពលរដ្ឋឲ្យបានពេញលិញដើម្បីតេទៀងការគ្រប់គ្រងពីប្រជាពលរដ្ឋឲ្យបានកាន់តែច្
ធ្វើអ្វីធ្វើតាមអំពើចិត្តខុសក្តីទៅក្តីដូចជានៅប៉ោយប៉ែតនេះមានយកដីជាប្រវត្តិលក់មានផោតាងច្បាស់លាស់ទៅប៉ណ្ណឹងអីក្តីមិនដែលឃើញណាក់ដែលធ្វើទាំងអស់នោះចប់គឺស្បែករៀបខ្ញុំណាក់បំរើជាប្រវត្តិទៅជាមានពាក្យចោទធ្វើឲ្យខ្ញុំវល់វល់នឹងអាលាការនេះផងវល់វល់នឹងអាការចោទនោះផងធ្វើឲ្យណាក់ដែលរាប់អានខ្ញុំនឹងមានការភ័យខ្លាចមិនសូវហ៊ានមកជិតខ្ញុំគេហើយធ្វើថាបំបាក់ស្មារតីតែខ្ញុំមិនអាច
ដោយសារតែមានការបង្ខំឲ្យធ្វើការងារនៅក្នុងតំបន់អាស៊ានបន្ទាប់ពីបានជុំវិញបញ្ហានេះបានទេនៅថ្ងៃទី5កុម្ភៈប៉ុន្តែដីកាកោះចុះថ្ងៃទី13មករាដែលចុះហត្ថលេខាដោយចៅក្រមស៊ើបសួរអមសាលាដំបងខេត្តមន្ទីរមានជ័យលោកអាចប៉ូលីហ្វីលក៏ហៅលោកចៅវាសនាជំទុកទី2សង្កាត់ប៉ោយប៉ែតដែលត្រូវបានដាក់ឲ្យស្ថិតក្រោមការត្រួតពិនិត្យពីបទញុះញង់ឲ្យប្រព្រឹត្តបទអក្រិតសមគំនិតក្នុងអង្គភាពធ្វើឲ្យខូចខាតដល
ដោយបែកការពីថ្ងៃទី26ខែឆ្នាំ2015ឲ្យចូលបំភ្លឺសាលាដំបងខេត្តនៅព្រឹកថ្ងៃទី16ខែឆ្នាំ2017មន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកប្រចាំខេត្តបន្ទាយមានជ័យលោកសុំចាំងគៀមានប្រសាសន៍ថាតុលាការក៏ហៅមន្ត្រីគណៈបកសង្គ្រោះជាតិទៅបំភ្លឺនៅពេលគៀតថ្ងៃបោះឆ្នោតគឺជាការគម្រាមកំហែងផ្នែកនយោបាយដែលធ្វើឲ្យគូប្រកួតប្រជែងមានការភិតភ័យ បាទនេះគឺជាការបារម្ភមួយចំពោះខាងសមាគមអាតហុកក៏ដូចគ្នាដែរដែលយើងមើលឃើញថានៅពេលបើសិនជនមួយដែលកំពុងជិតឡើងប្រគូតហើយត្រូវបានតឡាការហៅហើយទៅឃុំខ្លួនអញ្ចឹងភាគីមិនអ្នកដែលត្រូវគូប្រគូតបោះខ្លួនគឺឈ្នះដាច់ហ្មងអញ្ចឹងវាជាការព្រួយបារម្ភមួយការប្រគូតប្រជែងដោយសេរីការប្រគូតប្រជែងដោយសមត្ថភាពការប្រគូតប្រជែងតាមបែបលទ្ធិប្រជាធិបតេយ្យនេះយើងមានការព្រួយបារម្ភយ៉ាងខ្លាំង ចំណែកមន្ត្រីសម្របសម្រួលអង្គការលីកាដូប្រចាំខេត្តបន្ទាយមានជ័យលោកភុនឈិនលើកឡើងថាសំណុំរឿងនេះតុលាការគួរតែបញ្ចប់ការសាកសួរជាយូរណាស់មកហើយលោកក៏សម្គាល់ថាកន្លងទៅមន្ត្រីគណៈបកប្រឆាំងចោះជួយប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានក្នុងខេត្តមួយនេះដែលមានសកម្មភាពលេចធ្លោដែលប៉ះពាល់ដល់ផលប្រយោជន៍របស់មនុស្សមួយក្រុមផ្សេងទៀត
ភាគច្រើនទទួលរងបណ្ដឹងទៅតុលាការយើងមិនដឹងថាម៉េចបណ្ដាយើងទៅហៅតុលាការស្រាវជ្រាវប៉ុន្តែទោះបីយ៉ាងណាយើងសង្ឃឹមថាការស្រាវជ្រាវនឹងគួរតែវាប្រព្រឹត្តទៅឲ្យបានជាប់លាប់ដើម្បីកុំឲ្យថាវាធ្វើទៅតាមតែឱកាសមួយដល់ពេលវេលាដែលថាត្រូវធ្វើដើម្បីបំផាក់បានវាចាប់បានធ្វើហើយដល់ពេលនឹងគិតថាវាមិនមានអីដែលប្រឈមជាមួយនឹងផលប្រយោជន៍នយោបាយអីទេយើងស្រាប់តែទុកឬនឹងចោលយើងទៅដល់ពេលបានយើងនឹកឃើ
ប្រមាណ150នាក់ធ្វើបាតកម្មទៀមទីឲ្យមន្ត្រីគយប្រចាំច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតបញ្ឈប់យកពន្ធលើការដឹកទំនិញចេញចូលតាមរដូវកពស់ហួហេតុបន្តទៀតការតវ៉ានេះបង្កឲ្យមានការប៉ះទង្គិចគ្នាដោយហិង្សារវាងក្រុមកម្មការអូរ៉ាទេសនិងកម្លាំងសមត្ថកិច្ចបណ្ដាលឲ្យខូចខាតរថយន្តគយនិងរថតកក្រុងប៉ោយប៉ែតចំនួន7គ្រឿងព្រមទាំងកញ្ចក់របងទ្វារបង្អួចនៃស្នាក់ការគយខូចខាតមួយចំនួនទៀត ការតវ៉ាបង្កហិង្សាដាក់គ្នានេះដោយពួកគេឃើញសមត្ថកិច្ចចាប់តំណាងក្រុមអ្នកតវ៉ាម្នាក់វាយធ្វើទីរនកម្មធ្វើឲ្យពួកគាត់ខឹងក៏ផ្ទុះហិង្សាដាក់គ្នាតែម្ដងរហូតមកទល់ពេលនេះសមត្ថកិច្ចពុំទាន់ដោះស្រាយបញ្ហានេះបានចប់សព្វគ្រប់នៅឡើយអ្នកជាប់ក្នុងបណ្ដឹងសំណុំរឿងនេះកន្លងទៅរួមមានក្រុមកម្មការអូរ៉ាទេសចំនួន15នាក់លោកចៅវាសនាជំទុកទី2សង្កាត់ប៉ោយប៉ែតមកពីគណៈបកសំរងស៊ីនិងលោកដិនពុទ្
bát hôm chấm rán. À xì xì rây bị khát bắt đầm bỏng. លោកនាយកទីមេត្រីភ្នំត្រង់បាតគឺជាតំបន់ជនបទមួយក្នុងស្រុកក្រឡាញ់ដែលស្ថិតនៅចម្ងាយប្រមាណ 70 គីឡូម៉ែត្រភាគខាងលិចពីទីរួមខេត្តសៀមរាបជារៀងរាល់ថ្ងៃនៅទីនោះមានកសិករក្រីក្រខ្លះតែតែនាំគ្នាប្រកបរបរវាថ្មភ្នំឲ្យខ្លាយទៅជាកំទេចតូចល្អិតតាមបីវោះម៉ែត្រគីបដាក់លក់បានកម្រៃគ្រាន់ចិញ្ចឹមជីវិតតាមូលហេតុអ្វីបានជាពលរដ្ឋនៅទីនោះជ្រើសរើសយកមុខរបរវាថ្មភ្នំលក់ដើម្បីចិញ្ចឹម
ប្រហែលមកភីគ្រួសាររស់នៅបីភូមិជុំវិញជើងភ្នំត្រង់បាទនៃឃុំកំពង់ថ្កូវនៅតែសម្រេចចិត្តជ្រើសយកមុខរបរវាយកំទេចថ្មភ្នំដោយដៃដើម្បីយកទៅលក់ដូរចិញ្ចឹមជីវិតបើទោះបីជាពួកគេដឹងថាមុខរបរនេះប្រថុយនឹងគ្រោះថ្នាក់ច្រើនសម្រាប់ពួកគេក៏ដោយ ជារៀងរាល់ថ្ងៃចាប់តាំងពីព្រឹកព្រលឹមរហូតទៅដល់ល្ងាចក្រុមអ្នកភូមិខ្លះដែលមានញញួរតូចធំបានចាក់ចេញពីផ្ទះសម្ដៅទៅជើងភ្នំត្រង់បាទហើយចាប់ផ្ដើមវាយបំបែកថ្មភ្នំធំៗឲ្យคลายទៅជាបំណៃតូចៗដើម្បីដាក់លក់ស្ត្រីមេម៉ាយម្នាក់ក្នុងចំណោមអ្នកប្រកបមុខរបរវាយថ្មលក់នៅជើងភ្នំត្រង់បាទនោះគឺអ្នកស្រីសុកកឹមឡៃ អ្នកស្រីថារូបនាងបានប្រកបមុខរបរវាយថ្មភ្នំលក់រយៈពេលជាង20ឆ្នាំហើយស្ត្រីដដែលបញ្ជាក់ថាជារៀងរាល់ថ្ងៃតាំងពីព្រឹកព្រលឹមទល់ប្រលប់គឺនាងតែងអង្គុយវាយថ្មនៅជើងភ្នំត្រង់បាទនេះក្នុងមួយថ្ងៃនាងអាចវាយបំបែកថ្មធំឲ្យคลายទៅជាកំទេចតូចៗបានប្រហែល1ម៉ែត្រគូបហើយដាក់លក់បានប្រាក់ចំនួន30,000រៀល กึมไลเมียนประสาดอยตึกมกเกรียมกรมถากวดจับยกมกระบอนี้โปปิงดอยกาประชมหนึ่งครูถนะปนตายกวดนอตายทเวียปีปลูแต่เมียนใดสายหนึ่งจำกาทเวกะสิกรรมแต่ยังอําตาเวตราเลยทาทมาวิเคราะห์พอเต้าเจิงก็เมียนเต้ามุกก็เมียนปันแต่ดังตอนาก็เราจะตะไวทมอเต้จังพลาดโดได้แต่เยอะเมียนลุยเนาะดังพลาดโดไตนาจังเลือดโดโดยตาเกนะน้องตาโดยวันจับหวยนะ แต่อย่าเมียนเดิมแต่ไงดอกเตี้ยโตมาไว้ทมอนี่บ้านมาแม่ต้อติ่งกาติ่งมาฮบอ่ะบ้านนวิเลียทไงตรังได้เมียนอากาศเทียดกระดาวแห่งเนี่ยวีทมอคละคือเมียนอำนาจขนมกางเงินในเจียคลังดอยองกุยโจกนุขนมตมโตดดมบูลเปราะสลักทนาวให้นอตายบรรตอกางเงียระหูดดอลเปลือยประลบ ត្រីចំណាស់អាយុ60ឆ្នាំរស់នៅភូមិជំបក់ហែដែលប្រកបមុខរបរវាយថ្មភ្នំលក់ដែរអ្នកស្រីឃើញលៀតមានប្រសាសន៍ថារូបគាត់គឺជាអតីតជនភៀសខ្លួនធ្វើមាតុភូមិនិវត្តន៍មកពីជំរំជាយដែនខ្មែរថៃ
គាត់បានមករស់នៅឃុំកំពង់ថ្កូវក្នុងអំឡុងឆ្នាំ1909ដោយពុំមានដីស្រែចម្ការដើម្បីធ្វើកសិកម្មចិញ្ចឹមជីវិតទេគាត់បង្ខំចិត្តជ្រើសយកមុខរបរវាយថ្មភ្នំលក់នេះដើម្បីចិញ្ចឹមកូនកូនចំនួន5នាក់តាំងពីពេលនោះរហូតមកស្ត្រីដដែលបញ្ជាក់ថាមុខរបរវាយថ្មភ្នំនេះវាពិបាកខ្លាំងណាស់បើផ្ទាំងថ្មធំគឺប្រឹងវាយរហូតដល់រង្គើអស់ក្បាលហើយពេលដេកយប់គឺឈឺរួមរឹតពេញខ្លួន ប៉ុន្តែគាត់នៅតែទ្រាំវាយថ្មតទៅទៀតដើម្បីបានកម្រៃចិញ្ចឹមជីវិតថ្ងៃណាលក់បានក៏បានហូបតងថ្ងៃណាលក់មិនបានក៏អត់ទោះបើគេដេញសុំគេណាបើគេទុកអោយគេទុកបើគេថាទុកមិនបានក៏មិនធ្វើម៉េចប៉ុន្តែមុនគេដេញម្ដងពេលថាជក់អ្វីស្អាតណាប៉ុន្តែអ្នកស្រុកគេនិយាយសុំថាអោយអ្វីទៅព្រោះខ្លះគ្នាមានស្រីមានអុយទៅក៏គេដោះស្រានេះឯងគេថាយើងបានមកទទួលទៅយើងបាក់ថារោគគេខំនឹងកម្លាំងយើងទៅក្រុមប្រជាពលរដ្
ដែលធ្វើឲ្យអាជីវកម្មអាចជួយផ្ចង់ផ្ដើមឲ្យគេអាចប្រកបមុខរបរអ្វីផ្សេងបាននោះទោះជាយ៉ាងណាអាស៊ីសេរីមិនអាចតាក់ទងអភិបាលស្រុកក្រឡាញ់លោកជឿនជៀនដើម្បីសុំការអធិប្បាយជុំវិញមុខរបរវាថ្មភ្នំនេះបានថាយ៉ាងណានៅឡើយនៅថ្ងៃទី2ខែកុម្ភៈចំណែកសមាជិកក្រុមប្រឹក្សាស្រុកក្រឡាញ់លោកស៊ឹមសុផាន់មានប្រសាសន៍ថា លោកបានឃើញស្ថានភាពប្រជាពលរដ្ឋដែលវាយថ្មភ្នំលក់នោះគឺពិបាកប៉ុន្តែលោកមិនមានលទ្ធភាពជួយពួកគេឲ្យចាកចេញផុតពីមុខរបរនេះបានឡើយលោកស៊ឹមសុផាន់បញ្ជាក់ថាមុខរបរវាយថ្មលក់នេះគឺប្រថុយនឹងគ្រោះថ្នាក់ពេលខ្លះថ្មភ្នំអាចរមៀលសង្កត់ព្រមទាំងប្រឈមនឹងគ្រោះថ្នាក់ជាច្រើនទៀត អ្នកប្រកបរបរអ្វីថ្មហ្នឹងគឺតែមនុស្សស្រីត្រីនិម៉ាយទេពេលថ្មជួបការលំបាកណាពេលដែលខ្ញុំឃើញកាត់ដិតកង់ឡានកណ្ដៅថ្មធំធំទៀងធំធំម្ដងម្ដងខ្មៅទាំងខ្លួនទាំងសាច់ទាំងអីទាំងអស់ហើយគឺរំលំថ្មឲ្យញៀចចេញពីគ្នាហ្នឹងថ្មធំធំពិបាកណាបើមិនគេផុតគេមិនផុតហ្នឹងថ្មរមៀលធ្លាក់សង្កត់ឆ្លាប់ជាងមិនដឹងថាមានមុខរបរអីទៅជួយកាត់បានយ៉ាងបានហ្នឹងជាអាជីវកម្មដែរ កាលពីដប់ឆ្នាំមុនមានប្រជាពលរដ្ឋជាច្រើនបានប្រកបរបរវាយថ្មលក់នៅជើងភ្នំទ្រង់បាទនេះប៉ុន្តែបច្ចុប្បន្នចំនួនអ្នកវាយថ្មលក់បានថយចុះខ្លាំងដោយសារតែពលរដ្ឋទាំងនោះនាំគ្នាចំណាក់ស្រុកទៅរកការងារធ្វើនៅឯប្រទេសថៃមេឃុំកំពង់ថ្កូវលោកលុនរួបមានប្រសាសន៍ថាបច្ចុប្បន្ននេះនៅសល់ប្រជាពលរដ្ឋតែជិត20គ្រួសារប៉ុណ្ណោះដែលនៅតែបន្តមុខរបរវាយថ្មភ្នំលក់ប្រជាពលរដ្ឋទាំងនោះមកពីភូមិចំបក
ដែលមានការប្រយុទ្ធប្រឆាំងនឹងអាជ្ញាធរឃុំការពីថ្ងៃទី 6 លុនរួចឲ្យដឹងថាកន្លងទៅអាញាធរឃុំកំពង់ថ្កូវធ្លាប់បានស្នើសុំគម្រោងពីអង្គការជាដៃគូឲ្យជួយជ្រោមជ្រែងដល់អ្នកភូមិលើមុខរបរដាំដំណាំនិងចិញ្ចឹមសត្វដើម្បីទាញពួកគេឲ្យបញ្ឈប់មុខរបរវាយថ្មដែរប៉ុន្តែអ្នកភូមិនៅតែចង់ធ្វើមុខរបរនោះដដែល ឡងមកទៅគាត់ថាដល់រឹសតិចទីគាត់ថំៗមានកន្លែងតែចង់ទៅធ្វើធំៗគាត់វាបានគាត់គាត់ជិះមិនជិះទៀតជិះជ្រូកជិះអីហ្នឹងមានកន្លងគាត់គាត់នៅទៅទៅវិញគាត់ធ្វើគាត់ថាអត់សោកគាត់អញ្ចឹងហើយគឺនៅទៅវិញផ្ដំកាលពីឆ្នាំ2010កន្លងទៅបុរសអ្នកភូមិភ្នំទ្រង់បាត់ម្នាក់បានគ្រោះថ្នាក់បាក់ចង្កេះដោយសារតែផ្ទាំងថ្មធំរមៀលសង្កត់ ក្នុងពេលដែលគាត់ទៅគាត់ថ្មមកវាយបំបាយពេលបច្ចុប្បន្នបុរសម្នាក់នោះបានក្លាយទៅជាជនពិការហើយរស់នៅក្នុងជីវភាពគ្រួសារលំបាកខ្ញុំហងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប លោកលេងទីមេត្រីប្រជាពលរដ្ឋនៅឃុំលវេស្រុកកោះសត្តិនខេត្តកំពង់ចាម
ទៅតាមពីផលលំបាកក្នុងការឆ្លងកាត់ទៅមករវាងខេត្តកំពង់ចាមនិងស្រុកស៊ីធូកណ្ដាលខេត្តព្រៃវែងការលំបាកនេះដោយសារតែតំបន់នោះជាទីប្រជុំជនមួយប៉ុន្តែมันមានស្ពានថ្មសម្រាប់ឆ្លងកាត់ត្រឹមទៅឡើយសពថ្ងៃនេះពួកគាត់ប្រើស្ពានឈើបណ្ដោះអាសន្នប៉ុន្តែប្រើប្រាស់បានតែក្នុងរដូវប្រាំងប៉ុណ្ណោះចំណែកនៅក្នុងរដូវវស្សាពួកគាត់ត្រូវឆ្លងកាត់ដោយប្រើទូកជំនួសវិញបាទសូមស្ដាប់សេចក្ដីរាយការណ៍របស់លោក
ដែលមានថ្មមួយកន្លែងភ្ជាប់ពីឃុំរបស់ពួកគាត់ទៅកាន់ឃុំព្រៃចង្ក្រានស្រុកស៊ីថោកណ្ដាលការស្នើនេះដោយសារតែជាតម្រូវការចាំបាច់សម្រាប់អ្នកស្រុកនិងសាសានុសិស្សឆ្លងកាត់ដើម្បីប្រកបមុខរបរផ្សេងៗនិងទៅសាលារៀនជាដើមអ្នកស្រុកលើកឡើងថាកន្លងមកពួកគាត់ជួបការលំបាកជាច្រើន នៅពេលឆ្លងកាត់ពីទឹកដីឃុំល្វេទៅកាន់ទីប្រជុំជនផ្សារព្រៃសំដែងដោយជិះត្រូវឆ្លងស្ពានឈើមណ្ឌហាសន្ននៅរដូវប្រាំងហើយត្រូវចុះចំណោតខ្លាំងនឹងកាន់តែពិបាកនៅពេលដែលមានភ្លៀងធ្លាក់ជាងនេះទៀតពលរដ្ឋនិងសាសានុសិស្សត្រូវឆ្លងកាត់ទៅមកដោយទូកម៉ាស៊ីនចាប់តាំងពីខែកក្កដាដល់ខែធ្នូឬខែមករាដែលនាំឲ្យពលរដ្ឋខកខានក្នុងការប្រកបមុខរបរឬទៅសាលារៀនពលរដ្ឋនៅឃុំល្វេមួយរូបមានវ័យជាង60ឆ្នាំ
ដែលមានទំនាក់ទំនងជាមួយនឹងស្ពានឈើមណ្ឌលហាសនឬហៅថាស្ពានសមាគមដែលមានប្រវែងទៅទឹងជាង 1 ម៉ែត្របណ្ដោយប្រមាណ 100 ម៉ែត្រដែលភ្ជាប់ពីឃុំល្វេទៅកាន់ឃុំព្រៃចង្ក្រានប៉ុន្តែតំបន់ខ្លះអ្នកស្រុកត្រូវឆ្លងកាត់ដោយទូកលោកបន្ថែមថាស្ពានឈើនេះគឺចាប់ផ្ដើមដំណើរការនៅខែមករាហើយនឹងបញ្ចប់ទៅវិញត្រឹមខែមិថុនាពីព្រោះជារដូវទឹកឡើងហើយបន្តពីនោះគឺត្រូវជំនួសដោយទូកចម្លងវិញ ព័ត៌មាននេះនិយាយថាជាច្រើនអាណត្តិមកហើយដែលមន្ត្រីគណៈបកប្រជាជនកម្ពុជាមកសុំសម្លេងឆ្នោតពីបរិញ្ញដោយសន្យាថានឹងធ្វើស្ពានជូនពួកគាត់ប៉ុន្តែបោះឆ្នោតដល់រួចគឺបាត់ស្រមោលតែម្ដងបោះឆ្នោតគណៈបកប្រជាជននេះគាត់សុំត្រឹកឆ្នោតសុំមានដៃសុំមានអីយ៉ាងទៅគាត់ថាធ្វើស្ពានឲ្យយើងបន្តការធ្វើទៅពីតបបាត់ទៅបាត់ទៅរហូតតទាំងថ្ងៃទៅមានបានអីព្រោះគាត់លើឆ្នាំហោរណាត់ណាបើគាត់ទៅវាពី 3 រណ
ពីព្រោះច្រាំងទន្លេតូចចោតខ្លាំងហើយពេលមានភ្លៀងធ្លាក់មកគឺមានពលរដ្ឋខ្លះធ្លាក់ទឹកទៀតផងលោកជាមេននិយាយថាសម័យខ្មែរក្រហមពិបាកហើយប៉ុន្តែសម័យដែលចូលនៅតែពិបាកដដែលប្រភពមួយរូបទៀតលោកបូរីមានប្រសាសន៍ថាប្រសិនបើមានស្ពានថ្មអាចឆ្លងកាត់បានគឺជួយសម្រួលដល់ការលំបាករបស់ប្រជាពលរដ្ឋបានច្រើន លោកបន្តថាឃើញមានអាជ្ញាធរចុះមកមើលស្ថានភាពការធ្វើដំណើរឆ្លងកាត់តំបន់នេះជាច្រើនដងមកហើយប៉ុន្តែមិនឃើញមានសកម្មភាពកសាងស្ពានចេញជាផ្លូវការនោះទេ។ពិបាកពិបាកហើយថ្មីបើអត់មានស្ពានថ្មស្ពានឈើឆ្លងកាត់ខែហ្នឹងបានស្ពានឆ្លងនៅខែភាសាទូកឆ្លងរៀងយូរនេះដែរនាំបានមកជើងមកជើងស្ពានថ្មដែលពលរដ្ឋស្នើសុំពេលនេះគឺឆ្លងកាត់ទន្លេតូចហើយប្រសិនបើគេកសាងអាចនឹងមានប្រវែងប្រមាណ2ទៅ3រយម៉ែត្រ ឃុំល្វេមានភូមិចំនួន10ហើយមានពលរដ្ឋសរុបជាង2000គ្រួសារដែលស្មើនឹង70,000នាក់ចំណែកពលរដ្ឋនៅឃុំល្វេមួយរូបទៀតអ្នកស្រីសេចអាយបញ្ជាក់ថាអ្នកភូមិតែងតែស្នើសុំទៅអាជ្ញាធរជារឿយៗដើម្បីកសាងស្ពានថ្មជូនពួកគាត់ប៉ុន្តែស្ងាត់ដំណឹងសូន្យអ្នកស្រីចេះតែបារម្ភពិសេសបារម្ភសុវត្ថិភាពសិស្សានុសិស្សដែលត្រូវធ្វើដំណើរឆ្លងកាត់ទៅសាលារៀនរបស់ពួកគេ ដល់ពេលផត់ពីខែព្រាំងនឹងទៅចូលខែភាសានឹងឆ្លងទូកទូកដនំមួយហើយនឹងទូកឯកជនគេដូចថាគ្នាមិនដឹងទៅរកអីគ្នាចៅទូកនឹងដើម្បីយកលុយនឹងហើយវាពិបាកកូនសិស្សគ្នាជូនអីអត់តាន់ទៅសាលាវាទូកវាច្រើនពីទៅពលរដ្ឋនៅឃុំល្វេតែងតែនាំគ្នាឆ្លងកាត់ទៅផ្សារប្រៃសណ្ដែង ដើម្បីយកបន្លែផ្លែឈើមកលក់និងទិញរបស់របរផ្សេងៗទៅហូបចុករឺយកទៅប្រើប្រាស់ក្នុងជីវភាពរស់នៅរបស់ពលរដ្ឋចំណែកសាសាលាដែលរៀនដល់កម្រិតមធ្យមសិក្សាត្រូវនាំគ្នាមករៀននៅវិទ្យាល័យដែលស្ថិតនៅទឹកដីស្រុកស៊ីថោកណ្ដាលខេត្តព្រៃវែងជំទុកទី1ឃុំល្វេមកពីគណៈបកសិទ្ធិមនុស្សលោកឈាន់ឈឿនបញ្ជាក់ថាដោយសារគម្រោងនេះគឺតតែថ្នាក់ជាតិទើបអាចសម្រេចបាន ចំណែកថ្នាក់ឃុំក៏បានត្រឹមតែបញ្ជូនសំណើរបស់ពលរដ្ឋទៅថ្នាក់ស្រុករិខែនប៉ុន្តែមិនឃើញមានការឆ្លើយតបយ៉ាងណាឡើយមកទល់ពេលនេះលោកអះអាងថាតម្រូវការស្ពានឆ្លងកាត់តំបន់នោះគឺពិតជាចាំបាច់សម្រាប់អ្នកភូមិទាំងប្រជាពលរដ្ឋអ្នកស្រុកកោះសុទិននិងពលរដ្ឋអ្នកស្រុកស៊ីថោកណ្ដាល
chẳng mình men tại vì chiều phù rót đọc phùm những cái đặc trời cao xuyên chiều mù thán vì nó không khát bây về anh thằng bay thằng chọp đồng xử lý nó cứ trời cao xuyên chiều mù thán này thì mũi trên non trên non chỗ được tạm xuyên nó nghe xuống đọc chiều phù rót chúng ta tụi mà được nhìn bàn chúng ta chút chúng tục không rút đi bằng tham tha nhà thô sọc xì thô còn đá và thô bàn thả ca rương này đáy con tay mình khơi bàn phai ca đời khỉa អភិបាលរងខេត្តនឹងជាអ្នកនាំពាក្យសាលាខេត្តកំពង់ចាមលោកជឹមលាវមានប្រសាសន៍នៅថ្ងៃទី3កុម្ភៈថាគម្រោងធ្វើស្ពាននេះអាជ្ញាធរខេត្តបានបញ្ជូនសំណើទៅខាងក្រសួងអភិវឌ្ឍជនបទកាលពីឆ្នាំ2016ប៉ុន្តែមិនទាន់មានការឆ្លើយតបយ៉ាងណាទេលោកថាដំណោះស្រាយរបស់រដ្ឋាភិបាលគឺធ្វើឡើងជាជំហានជំហាននិងដោះស្រាយបញ្ហាអតិភិបជាមុនអ្នកនាំពាក្យរូបនេះបញ្ជាក់ថាអាជ្ញាធរបំពេញការងាររដើម្បីឆ្លើយតបទៅនឹងសេចក្
ແລະອະພິວັດຊື່ຍິນອະພິວັດມັນເປັນສໍາລັບຕາຍຸໂບາຍທີ່ສໍາລັບສະຫຼັກຂ້າວທີ່ແລະຍະອະພິວັດສໍາລັບປະຊາຊົນອອກເພື່ອການຊ່ອງກັບເລືອກຊຽນຫຼືລົບຫຼື້ມັນປະການໃດນະປະນີ້ປົມບານະປະນີ້ມັນຖືອ້າຍນະປະນີ້ມັນຈະດາມາປະນີ້ປະຊາຊົນມັນຄວນຕໍ່ປະນີ້ມັນຖືອ້າຍຍັງມີໄດ້ຍັງເພື່ອຈາກນີ້ກະລົມມາຊິຍິນຖືຕຽງອອກມັນປະການນະໂຍບາຍປຸກສາທີ່ອອກແມ່ນລູກມັນຖາມຖ້າກົ
ដែលបានបង្ហាញពីការប្តេជ្ញាចិត្តរបស់ប្រជាពលរដ្ឋនយោបាយប្រតិបត្តិសម្ព័ន្ធគណៈនាយកភាពសង្គមកម្ពុជាលោកសុនជ័យមានប្រសាសន៍ថាការកសាងហេដ្ឋារចនាសម្ព័ន្ធដូចជាផ្លូវថ្នល់ឬស្ពានក្តីគឺជាមធ្យោបាយជួយដល់កំណើនសេដ្ឋកិច្ចរបស់ជាតិនិងជួយដល់ស្រ័យបញ្ហាប្រឈមរបស់ពលរដ្ឋ លោកបន្តថាការកសាងហេដ្ឋារចនាសម្ព័ន្ធពីសំណាក់រាជរដ្ឋាភិបាលមិនទាន់បានគ្រប់ជ្រុងជ្រោយនៅឡើយដោយសារអាជ្ញាធរពាក់ព័ន្ធមិនបានពិនិត្យមើលទៅលើតម្រូវការចាំបាច់របស់ប្រជាពលរដ្ឋឱ្យបានគ្រប់គ្រាន់ ยังเวจีจะไม่ควักขาดมุ้ยแต่เราทางบ้านเราจะนัดเมื่อกันเลยการเงียบบ้านกันมาตามมูลฐานบ้านที่เราเยี่ยนเลยขณะเป็นแต่การวิวัฒน์นั่งเรียนแต่ติดการเรียนที่เมื่อเคยนาทีประชุมจนมนตรีสังคมสิบวันรุ่งนี้เมื่อเคยท้าให้ท้ารัชนาสมปองในร่วมเรียนเพลย์สเปียนสลาเรียนกระไดไปคลาสคือจีมกสัญญาสำหรับยกมาโฆษณาบัชนาลโลกทานอันใบดัสไรปัญหาประชุมจากนี้มุ้ยพนัยจิตตุนิตีระบบอาณาโทมูลฐาน ដែលមានតួនាទីត្រួតពិនិត្យលើបញ្ហាប្រឈមរបស់ពលរដ្ឋហើយរាយការណ៍ទៅថ្នាក់លើនិងមួយផ្នែកទៀតគឺជាតួនាទីរបស់ក្រសួងពាក់ព័ន្ធលោកបន្តថាកន្លងទៅការដោះស្រាយបញ្ហាប្រឈមជូនពលរដ្ឋ ស្ថាប័នពាក់ព័ន្ធមិនបានឆ្លើយតបទៅនឹងសេចក្តីត្រូវការរបស់ពលរដ្ឋភ្លាមៗទេគឺច្រើនតែរញការទទួលខុសត្រូវដាក់គ្នាទៅវិញទៅមកខ្ញុំបាទសូត្រសុខប្រាថ្នាអាស៊ីសេរីពីខេត្តកំពង់ចាម លោកនាងជាទីមេត្រីអ្នកយកព័ត៌មានបច្ចុប្បន្នអាស៊ីសេរីគោរពវិជាជីវៈខ្ជាប់ជួនប៉ះសិនបានលោកនាងសង្ស័យលើជួនណាម្នាក់ដែលអះអាងថាជាអ្នកយកព័ត៌មានរបស់បច្ចុប្បន្នអាស៊ីសេរីលោកនាងអាចសូមពិនិត្យមើលបានសម្គាល់ខ្លួនរបស់ពួកគាត់ដែលប្រជុំដោយអាស៊ីសេរីឬទូរស័ព្ទមកកាន់លេខ02 8៣១៦៦នឹងលេខ01 6៦៦៧៦៨បញ្ជាក់បន្ថែមបាទសូមអរគុណ ជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានបញ្ចប់ក្រុមអ្នកច្បាប់យល់ថាអាជ្ញាធរដ្ឋាភិបាលគួរតែចេញមុខស្រាវជ្រាវចំពោះអ្នកលួចថតនិងបញ្ចេញខ្សែអត្ថសម្លេងសន្ទនារឿងអសិលស្នេហាតាមទូរស័ព្ទដែលគេសង្ស័យថាជាសម្លេងរបស់អ្នកដំណើររាជការបកប្រឆាំងមួយចំនួន មន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលបានចាងចោលចំពោះការយល់ឃើញរបស់ក្រុមអ្នកច្បាប់និងបញ្ជាក់ថាមិនចាប់អារម្មណ៍ចំពោះរឿងខ្សែអត្ថសម្លេងនោះឡើយ
ប្រកាសជាចំហគ្រប់គ្រងនយោបាយចិនតែមួយអាចនឹងប៉ះពាល់ដល់សិលធម៌នយោបាយហើយកម្ពុជាគួរពង្រឹងការគោរពសិទ្ធិមនុស្សយុទ្ធសាស្ត្រសង្គមបានត្រឹមត្រូវតាមបេរសាតរយៈភាពនយោបាយការបរទេសការលើកឡើងនេះក្រោយពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសមិនអោយលើកទង់ជាតិតៃវ៉ាន់និងទីបេនៅកម្ពុជា គណៈកម្មាធិការជ្រើសរើសចំការបោះឆ្នោតហៅកាត់ថាគោចបបានបញ្ជូនក្រុមការងារចុះឈ្មោះពិសេសទៅតាមតំបន់គោលដៅដែលមានបញ្ហាមួយចំនួនទៅតាមបណ្ដាខេត្តក្រុងដើម្បីកែឈ្មោះកែទិន្នន័យនិងចុះឈ្មោះអ្នកបោះឆ្នោតឡើងវិញការកែទិន្នន័យនិងកែតម្រូវឈ្មោះឡើងវិញនេះនៅគ្រាដែលក្រុមប្រឹក្សាធម្មនុញ្ញកំពុងតែដោះស្រាយបណ្ដឹងរបស់គណៈបកប្រឆាំងអំពីការចុះឈ្មោះក្នុងបញ្ជីបោះឆ្នោតថ្មីដែលគេរកឃើញថាមានភាពមិនប្រ
ទៅបានអ្នកភូមិប្រទេសឃើញគេធ្វើទរណកម្មចងដៃជើងកាត់សក់និងប្រើថ្នាំសណ្ដំតាក់ទងករណីនេះសមាជិកសុខថ្លាបរិបត្តិមិនទាន់សន្និដ្ឋានថាយ៉ាងណានៅឡើយទេដោយអះអាងថាមន្ត្រីជំនាញកំពុងចុះស៊ើបអង្កេតចំណែកមេឃុំអូស្វាយសង្ស័យថាការធ្វើទរណកម្មលើកុមារីបែបនេះចំណងជាមានបំណងសម្លាប់ដើម្បីវះយកគ្រឿងក្នុងលក់ សហគមន៍មានទំនាស់ដោយធ្លីដរ៉ាំរៃនៅតំបន់បរិយាកាលប្រកាសធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅសប្តាហ៍ទី40នៅថ្ងៃទី6ខែកុម្ភៈនេះដើម្បីទាមទាររោគយុទ្ធធម៌ឲ្យសកម្មជនសិទ្ធិមនុស្សមន្ត្រីកោជបោខិតកម្មលើលោកមនិតកែមលីនិងដោះស្រាយបញ្ចប់រឿងចំនួនដោយធ្លីនៅសហគមន៍របស់ពួកគេចំណែកសហគមន៍បង្កប្រកាសថាមិនបានរៀបចំយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅសប្តាហ៍ទី40នេះឡើយដោយសារតែជាប់រវល
បានលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេលមួយម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមគោរពជូនពរដល់អស់លោកនាងព្រមទាំងក្រុមគូសាទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយខ្ញុំបាទសេកបណ្ឌិតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាអរុនសួស្តី ជាអ្វីស្រីផ្សាយតាមរយៈរលកធារកាសខ្លីឬ shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុអេស៊ីស្រីតាមរយៈរលកធារកាសខ្លី 11850 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រពេលយប់ចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះតាមរយៈរលកធារកាសខ្លី 11750 kHz ស្មើនឹងកម្ពស់ 26 ម៉ែត្រ លោកអ្នកនាងក៏អាចស្ដាប់តាមការផ្សាយផ្ទាល់របស់វិទ្យុអេស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/ខ្មែរ និងស្ដាប់តាមការផ្សាយបន្តរបស់វិទ្យុ FM មួយចំនួនដូចតទៅ វិទ្យុ Stinkhill FM 98.70 នៅខេត្តបាត់ដំបងនិង FM 88.30 នៅខេត្តបន្ទាយមានជ័យ ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 9 ដល់ម៉ោង 10 វិទ្យុកំពង់ចាម FM 99.70 MHz នៅខេត្តកំពង់ចាម ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 8 ដល់ម៉ោង 9 វិទ្យុសំឡេងកូនខ្មែរ FM 88.70 MHz នៅខេត្តកំពត ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងនៅពេលយប់ចាប់ពីម៉ោង 9 ដល់ម៉ោង 10 វិទ្យុស្រី FM 102 MHz នៅភ្នំពេញ នៅខេត្តស្វាយរៀង កំពង់ចាម និងនៅខេត្តកំពង់ធំ ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 10 កន្លះដល់ម៉ោង 11 កន្លះ វិទ្យុសម្បកខ្មុំ FM 105 MHz ដែលនៅពេលព្រឹកចាប់ពីម៉ោង 6 ដល់ម៉ោង 7 និងពេលយប់ចាប់ពីម៉ោង 8 កន្លះដល់ម៉ោង 9 កន្លះ វិទ្យុ FM 90 MHz នៅភ្នំពេញ វិទ្យុឃ្លាំងមឿង FM 90.25 MHz នៅខេត្តបាត់ដំបង វិទ្យុ ស្ទឹងសាន FM 88.5 MHz នៅខេត្តកំពង់ធំ និងវិទ្យុ គរីដងរែក FM 90.25 MHz នៅខេត្តឧត្តរមានជ័យ ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 6 កន្លះដល់ម៉ោង 7 កន្លះ និងពេលយប់ចាប់ពីម៉ោង 9 កន្លះដល់ម៉ោង 10 កន្លះ វិទ្យុ អង្គររដ្ឋា FM 95.5 MHz នៅខេត្តសៀមរាប ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងនៅពេលយប់ចាប់ពីម៉ោង 8 កន្លះដល់ម៉ោង 9 កន្លះ ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអេស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន
www.facebook.com/RFA Cambodia និង YouTube www.youtube.com/RFA Khmer Video សូមលោកអ្នកនាងចុច Like និងចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា